ជួយនិយាយធូរធូរមកមុនពេលកាត់ហេតុមិនឥឡូវចាយជួយនិយាយបន្តិចអូអឺគាត់ទៅពេលគាត់ផ្ទះខ្ញុំហើយគាត់វាយខ្ញុំហើយគាត់ដើរចូលនិយាយចាយដំបងធ្វើការនៅហាងហ្នឹងមែនចាខ្ញុំធ្វើការនៅហាងប្រចាំនៅហាងកដោហ្នឹងឯងបឹងមាសបាទអញ្ចឹងគាត់ចូលហូបតាមងងប្រហែលភៀវហ្នឹងគាត់ចាំដែរព្រោះពេលហ្នឹងចូលចូលបងស្រីមិនដឹងថាគាត់ហ្នឹងជាកាយ3គាត់នៅអង្គភាពមួយណាគាត់អូហ៊ុនគាត់ថាគាត់កាច់3អញ្ចឹងហ្នឹងគឺគេ4នាក់ហ្នឹងគឺពេលដឹងថាគាត់ដើរចូលហើយដើរចូលពីមុនមកឲ្យហាងហ្នឹងខ្ញុំអត់ដឹងថាគាត់ធ្លាប់ចូលឬមិនធ្លាប់ចូលព្រោះខ្ញុំទៅជួបគាត់ជាលើកដំបូងដែរអូលើកដំបូងពីមុនស្គាល់គាត់អត់ទេអូនខ្ញុំអត់ដែរស្គាល់ទេអូអត់ដែរស្គាល់គាត់ទេជាងប្រចាំនៅក្នុងហ្មងបងអូនស្រីសុំសួរបន្តិចបងរបស់ជាងសួរសួរតែសួរថាតើទៅពេលនេះបងអូនមកដល់ធ្វើការដាក់ទៅបណ្ដឹងនៅប៉ុស្តិ៍របស់បារដ្ឋបាលជ្រោយច ਵਾ ហ្នឹងតើជាលទ្ធផលសមត្ថកិច្ចគេទទួលពាក្យបណ្ដឹងបងអូនយ៉ាងម៉េចខ្លះឲ្យបងអូនមកដល់ពេលនេះឥឡូវខ្ញុំអត់ដឹងថាគាត់ដាក់ពាក្យបណ្ដឹងហ្នឹងគាត់គាត់ថាឲ្យយើងសម្រាប់សម្រួលអញ្ចឹងណាចាតែខ្ញុំបន្តទៀតព្រោះខ្ញុំគាត់ទៅគាត់ជួយតែប៉ុណ្្នឹងព្រោះខ្ញុំទីយ៉ាងខ្ញុំវល់ណាអ្វីដែលបងអូនចង់បាននៅពេលនេះនៅពេលដែលអូនដាក់នៅក្នុងពាក្យបណ្ដឹងបណ្ដឹងគាត់ពីបាត់អីខ្លះដែរអូនពីបាត់គាត់ប្រាំអំពើសាមលើខ្ញុំប្រាប្រាស់អំពើសង្សាទៅលើបងគាត់ក៏ចូលមកនៅមុខច្បាប់ពេលគាត់ប្រាំអំពើសាមលើខ្ញុំហើយចុះមានដាក់ពាក្យបណ្ដឹងពីបាត់បខំឲ្យបងអូនទៅរត់បខំយ៉ាងម៉េចឲ្យបងអូនជួយប្រចាំបន្តិចមើលនឹងបដឹងពីបាត់នឹងទៀតទេដើម្បីព្រោះឲ្យបងទទួលព័ត៌មានពីបងអូនមិញហ្នឹងថាគាត់បានធ្វើការបខំបងអូនដើម្បីឲ្យបងអូននឹងទៅដេកជាមួយនឹងគាត់យើងនិយាយភាសានេះបងសូមអភ័យទោសណាបងអូនចាចាខ្ញុំដាក់ពាក្យបណ្ដឹងឲ្យបងព្រោះថាគាត់បខំខ្ញុំឲ្យខ្ញុំទៅដេកមួយគាត់ហើយម្យ៉ាងទៀតគាត់ប្រាំទៅសាមលើខ្ញុំដាក់ពាក្យបណ្ដឹងឲ្យមូលហេតុអីបានគាត់ប្រើប្រាំអំពើហិង្សាមកលើបងនៅពេលនេះដោយសារតែគាត់ហៅខ្ញុំទៅគេមួយគាត់ហើយខ្ញុំអត់ទៅគាត់មានអារម្មណ៍បន្ទូសារាយមកលើខ្ញុំអូចាឥឡូវនេះសមត្ថកិច្ចគេបានឲ្យតម្រុយបងអូនខ្លះហើយថាក្នុងរឿងហ្នឹងនឹងបងអូនទទួលបានពលិយុតិធម៌ខ្លះទេនៅក្នុងពេលដែលបងអូនដាក់ពាក្យបណ្ដឹងមួយសមត្ថកិច្ចមិញចាចាបានពលិខ្លះបងអូនមានស្គាល់មន្ត្រីយោធានឹងគាត់ប្រាប់បងអូនថាពាក់ផ្កាយប៉ុន្មានដែរមុននេះគាត់ថាគាត់ផ្កាយ3អូផ្កាយ3មានស្គាល់ឈ្មោះគាត់ទេអូននឹងអង្គុយមួយគាត់មួយថ្ងៃនេះខ្ញុំមកលាវលាវដែរអត់សូវចាំឈ្មោះទេណាប៉ុន្តែគាត់ប្រវត្តិគាត់ផ្កាយ3អូផ្កាយ3ចឹងហ្មងអូនណាចាហើយក៏ខ្ញុំថតបានរូបឡានរបស់គាត់ហ្នឹងចាអូបងអូនជួយបង្ហាញឡានមកបន្តិចបាននេះដែលបងអូនថតមកបន្តិចហ្នឹងដើម្បីឲ្យបងបងអ្នកសារព័ត៌មាននៅទីនេះដែលមានក្រុមអង្គភាពអីបងអូនជួយបង្ហាញមកបន្តិចដើម្បីឲ្យបងអូនទទួលបានពលិយុទ្ធសាស្ត្រឆាប់ឆាប់នេះមួយគេបងមួយមួយមួយណាអូននេះឯងបងអូនណាអូនេះអបការហ្នឹងហ្នឹងអូនឯងជួយបង្ហាញមកចេះដើម្បីឲ្យបងបងអ្នកសាព័ត៌មានយើងបានផ្លាកលេខយន្តម៉ាសដាយើងអត់ដឹងពណ៌ត្រេអ៊ីឬក៏ពណ៌ខ្មៅទេពាក់ផ្លាកលេខភ្នំពាក់ផ្លាកលេខខេមរៈភូមិន្ទសុំសេអូនខេមរៈភូមិន្ទ02 2.12 15បាទអញ្ចឹងឥឡូវនេះអ្វីដែលបងអូនចង់បានគឺយុទ្ធធម៌ដើម្បីផ្ដល់ឲ្យបងអូនអូខ្ញុំអាចចេញឈ្មោះទី3មកឈ្មោះគេឈ្មោះយើងស្រីបើយើងស្រីបើយូរម៉ានហ្នឹង35ឆ្នាំរស់នៅម្ដុំណែនៅព្រៃលៀបព្រៃលៀបអរគុណច្រើនបងអូនស្រីអរគុណគេបងខ្ញុំការនៅហាងហ្នឹងរយៈពេលប៉ុន្មានឆ្នាំហើយ16ខែទេបាទប្រពន្ធទាំងជូនគឺកណីហឹងសាបាទយាយគាត់ចូលហូបគ្នាគាត់ទៅម៉ានណែបងទូជាក់តិចមកតែដៃគូគេផ្សេងផ្សេងអត់មានប្រើភឿនសាអញ្ចឹងទេបងតែគាត់នឹងមួយហ្នឹងឯងមើលតំណងគាត់យើងស្វឹងនេះមើលទៅ
ង្វឹងខ្លាំងមែនតើណាបាទអរគុណចឹងអរគុណ